ចឹងដោយអំណាចនៃទឹកចិត្តជាបុណ្យកុសលធ្វើឲ្យមានកម្លាំងអាចងើបទៅបាននឹងហៅថាកម្លាំងចិត្តកម្លាំងចិត្តដែលជួយជំរុញកាយនឹងឲ្យប្រព្រឹត្តទៅបានពីព្រោះតាមតែរូបរាងកាយដែលមិនមានកម្លាំងចិត្តពីខាងក្នុងនឹងទៅទេគឺមិនអាចដើម្បីប្រព្រឹត្តទៅបានតែដល់ពេលមានកម្លាំងចិត្តគឺយើងអាចតស៊ូនិងប្រព្រឹត្តទៅបានដោយសេចក្តីព្យាយាមនៅក្នុងការដែលយើងគិតទៅដល់បុណ្យកុសលនឹងហើយយើងធ្វើដំណើរទៅធ្វើបុណ្យចិត្តយើងគិតនឹងធ្វើបុណ្យធ្វើដំណើរទៅធ្វើបុណ្យជាបព្វចេតនាហ្នឹងក៏ជាតួបុណ្យដែរទោះបីជាមិនតន់ដល់កន្លែងបុណ្យក៏ដោយមិនតន់បានចូលបុណ្យក៏ដោយក៏ប៉ុន្តែចេតនាខាងដើមថាយើងនឹងធ្វើបុណ្យហ្នឹងឯងគឺជាកុសលចេតនាហើយកុសលចេតនានឹងឯងគឺជាបុណ្យអញ្ចឹងការដែលយើងប្រុងប្រៀបថានឹងធ្វើបុណ្យហើយខំខ្នះខ្នែងដើម្បីបានសម្រេចបុណ្យហ្នឹងអាហ្នឹងក៏ជាបព្វចេតនាដែលជាកុសលចេតនាជាតួបុណ្យដល់ពេលតបានធ្វើបុណ្យអាហ្នឹងជាមញ្ញនចេតនាក៏ជាកុសលចេតនាដល់ពេលធ្វើបុណ្យហើយនឹករលឹកដល់បុណ្យអបរចេតនានឹករលឹកមកខាងក្រោយខាងក្រោយទៀតហៅថាអបរាបរចេតនាអញ្ចឹងការដែលមានចេតនាទាំងអស់ហ្នឹងគឺសុទ្ធតែជាបុណ្យទាំងអស់ដែលចាត់ទុកថាជាកុសលចេតនាហើយកុសលចេតនានេះឯងគឺជាបុណ្យដោយអ្វីដែលព្រះដ៏មានព្រះភិក្ខព្រះអង្គទ្រង់ត្រាស់សម្ដែងថាចេតនាហੰភិក្ខវេកុសលੰវទាមិឬក៏ចេតនាហੰភិក្ខវេបញ្ញੰវទាមិមនាលភិក្ខុទាំងឡាយតថាគតហៅថាចេតនានឹងថាជាតួបុណ្យចេតនាជាតួបុណ្យគឺកុសលចេតនាដូចជាយើងគិតថានឹងចាប់ផ្ដើមធ្វើបុណ្យថ្ងៃនេះថ្ងៃនេះអញ្ចឹងចេតនាខាងដើមនឹងគឺឈ្មោះថាជាកុសលចេតនាហើយហើយដល់ពេលដល់ថ្ងៃបុណ្យនឹងយើងបានធ្វើបុណ្យប្រគេនចហានដល់ព្រះសង្ឃប្រគេនទេយវត្ថុផ្សេងផ្សេងដល់ព្រះសង្ឃខណៈកំពុងតែធ្វើបុណ្យនឹងជាមញ្ញនចេតនានឹងក៏ជាកុសលចេតនាដល់ពេលខាងក្រោយមកទៀតយើងនឹកឃើញដល់បុណ្យដែលខ្លួនឯងបានធ្វើជាអបរចេតនាឬក៏ជាអបរាបរចេតនាចេតនាខាងក្រោយខាងក្រោយមកទៀតនឹងក៏ជាកុសលចេតនាអញ្ចឹងចេតនាទាំងអស់នឹងគឺសុទ្ធតែជាកុសលចេតនាបើថាជាកុសលចេតនាហើយអញ្ចឹងចេតនានឹងគឺចាត់ទុកថាជាតួបុណ្យទាំងអស់ញាតិញោមស្ដាប់តន់គ្រប់គ្នាទេអញ្ចឹងហ្នឹងនៅក្នុងប្រវត្តិរឿងរ៉ាវព្រះនាងសុមនីទេវីដែលជាបុត្រីរបស់ព្រះបាទបសេនតិកោសលនៅក្នុងបិដកលេខ44នៅក្នុងបិដកនឹងមានសម្ដែងដោយសង្ខេបប៉ុន្តែនៅក្នុងអត្ថកថាគឺមានសម្ដែងប្រវត្តិរឿងរ៉ាវរបស់ព្រះនាងសុមនីទេវីនឹងដោយពឹស្ដាដែលនៅក្នុងសម័យកាលនៃព្រះសម្មាសម្ពុទ្ធព្រះនាមវិបស្សីព្រះសម្មាសម្ពុទ្ធវិបស្សីទសពលដែលព្រះនាងសុមនីទេវីនឹងបានចាប់បដិសន្ធិជាធីតារបស់លោកសទ្ធិម្នាក់ចាប់ផ្ដើមអំពីរឿងរ៉ាវរបស់អ្នកនគរអ្នកនគរក្នុងការនោះធ្វើចម្បាំងរៀងជលច្បាំងគ្នាហើយបន្ទាប់ពីច្បាំងគ្នាហើយនាំគ្នាគិតថាពេលណាដែលយើងធ្វើចម្បាំងជាប់ពេលណាយើងនឹងថ្វាយទានដល់សង្ឃមានព្រះពុទ្ធជាប្រធានអ្នកនគរនាំគ្នាគិតអញ្ចឹងជាងសម័យកាលនោះគេច្បាំងគ្នាដណ្ដើមទឹកដីប៉ុន្តែញោមឧបាសិកាដែលកំពុងតែមានរោគាជាធិហ្នឹងគឺ ច្បាំងជាមួយនឹងខ្លួនឯងញាតិញោមទាំងអស់គ្នាក៏ច្បាំងជាមួយនឹងខ្លួនឯងច្បាំងឈ្នះគឺយើងអាចមានឱកាសធ្វើបុណ្យដោយខ្លួនឯងបានស្ដាប់តន់ទេចឹងបើយើងច្បាំងមិនឈ្នះទេគឺអស់ឱកាសក្នុងការធ្វើបុណ្យទី1ពេលដែលយើងនៅរស់គឺយើងច្បាំងជាមួយនឹងសេចក្តីកំណាញ់ក្នុងខ្លួនហ្នឹងច្បាំងសេចក្តីកំណាញ់ពីព្រោះទាននេះដែលអាចឲ្យទៅបានដែលអាចបរិច្ចាគទានទៅបានព្រះអង្គសម្ដែងថាតល់តែលះបង់នៅធម៌ពីរយ៉ាងគឺសេចក្តីប្រមាទនិងសេចក្តីកំណាញ់អ្នកណាដែលមានសេចក្តីប្រមាទធ្វេសប្រហែសភ្លើតភ្លើនសប្បាយរីករាយនៅក្នុងកាមលោកីនេះគឺអត់មាននឹកឃើញដើម្បីធ្វើបុណ្យធ្វើទានទេចឹងមែនទេញាតិញោមនឹងគឺអ្នកដែលមានសេចក្តីប្រមាទធ្វេសប្រហែសអ្នកណាក៏ដោយដែលមានសេចក្តីប្រមាទធ្វេសប្រហែសបមាទៈបាលីថាប្រមាទៈហើយយើងហៅជាខ្មែរយើងថាប្រមាទហ្នឹងគឺតសេនឹងតោប្រមាទហ្នឹងគឺប្រែថាធ្វេសប្រហែសភ្លេចភ្លាំងស្មារតីកាលណាតែភ្លេចភ្លាំងស្មារតីធ្វេសប្រហែសហើយគឺអត់មានទៅនឹកឃើញចង់ធ្វើបុណ្យធ្វើទានរក្សាសិលកសាងអំពើជាបុណ្យកុសលអីទេហ្នឹងហើយហៅថាអ្នកដែលមានសេចក្តីប្រមាទអញ្ចឹងបានព្រះអង្គសម្ដែងហ្នឹងគេថាអ្នកដែលមានសេចក្តីប្រមាទគឺមិនអាចឲ្យទានបានទី2អ្នកដែលមានសេចក្តីកំណាញ់ហ្នឹងក៏មិនអាចដើម្បីឲ្យទានបានដែរពីព្រោះមានសេចក្តីកំណាញ់នៅក្នុងចិត្តសន្តានរបស់ខ្លួនហើយអញ្ចឹងបានព្រះអង្គសម្ដែងធម៌ទាំងពីរយ៉ាងនេះគឺជាហេតុមិនឲ្យយើងបរិច្ចាគទានបានអញ្ចឹងតល់តែច្បាំងឈ្នះនៅធម៌ទាំងពីរយ៉ាងហ្នឹងគឺសេចក្តីប្រមាទនឹងមួយហើយនឹងសេចក្តីកំណាញ់នឹងមួយទៅធ្វើឲ្យយើងនឹងឯងអាចបរិច្ចាគទានបានអញ្ចឹងយើងច្បាំងជាមួយនឹងខ្លួនឯងហ្នឹងហើយមួយទៀតគឺរស់នៅសពថ្ងៃច្បាំងជាមួយនឹងចរិយាជាធិហើយនឹងជរាជរានិងជាធិដែលយើងត្រូវច្បាំងជាមួយហ្នឹងបើយើងមានចរិយាគ្របសង្កត់យើងមានជំងឺដំកាត់ផ្សេងផ្សេងបៀតបៀនយើងអាងតែខ្លួនឯងមានចរិយាមានជំងឺដំកាត់ហើយមិនប្រឹងប្រែងដើម្បីធ្វើទានដើម្បីរក្សាសិលដើម្បីធ្វើបុណ្យនឹងឲ្យឈ្មោះថាខ្លួនយើងមិនបានច្បាំងឈ្នះចរិយាជាធិទេតែដល់ពេលដែលយើងទោះបីចរិយាក្រំគ្រាបណ្ដាទោះបីជាឈឺបណ្ដាតែយើងអាចឲ្យទានរក្សាសិលធ្វើបុណ្យបាននឹងឈ្មោះថាយើងនឹងឯងច្បាំងឈ្នះនៅចរិយាជាធិទោះបីច្បាំងមិនឈ្នះក្នុងនាមជាអ្នកដែលសម្រេចនៅមគ្គផលក៏ដោយតែយើងកសាងនៅហេតុដែលនាំឲ្យច្បាំងឈ្នះនៅចរិយាជាធិហ្នឹងញោមស្ដាប់តតនេះចឹងហ្នឹងឲ្យបានតមកសាច់រឿងព្រះនាងសុមនាទេវីដែលពួកអ្នកនគរនាំគ្នាគិតថាជាប់ច្បាំងរៀងជុលពេលណានឹងនាំគ្នាធ្វើទានថ្វាយសង្ឃទានដល់ភិក្ខុសង្ឃព្រមទាំងព្រះដ៏មានព្រះភិក្ខបាននៅក្នុងការនោះគេធ្វើសង្ឃទានហ្នឹងគេដាក់វេនដាក់វេនហ្នឹងមានសេនាបតីសេនាបតីសម័យសពថ្ងៃហៅមេតបណាមេតបធំនឹងសេនាបតីដោយសារគាត់មានអំណាចសារគាត់មានទ្រព្យសម្បត្តិច្រើនចឹងទៅគាត់បានវេនដំបូងគេហ្នឹងវេរៈវេនដំបូងគេដែលត្រូវថ្វាយទានដល់សង្ឃមានព្រះសម្មាសម្ពុទ្ធជាប្រធានហ្នឹងត្រូវបានធ្លាក់ទៅលើសេនាបតីសេនាបតីក៏បានវេនដំបូងគេហ្នឹងសប្បាយចិត្តហ្នឹងសប្បាយចិត្តមែនទែនហើយគាត់អាងថាគាត់មានទ្រព្យសម្បត្តិច្រើនមានសេនាក៏ច្រើនមានយុសមានស័ក្តិគាត់ហាមគេមិនឲ្យធ្វើបុណ្យជាមួយគាត់ទេហ្នឹងហើយដាក់ពួកសេនាយាមតែហ្មងយាមកន្លែងដែលគាត់ត្រូវធ្វើទានដល់សង្ឃនិងថ្វាយដល់ព្រះសម្មាសម្ពុទ្ធនឹងពង្រាយកងទ័ពអត់ឲ្យអ្នកណាចូលទៅថ្វាយអីដល់ភិក្ខុសង្ឃនិងព្រះដ៏មានពភាទេ កំណាញ់ដល់ប៉ុណ្ណឹងមិនមែនកំណាញ់ទ្រព្យសម្បត្តិទេគឺកំណាញ់ភិក្ខុសង្ឃនិងព្រះដ៏មានពភាហ្នឹងខ្លាចគេដណ្ដើមភិក្ខុសង្ឃយកទៅធ្វើបុណ្យផងណាហើយញាតិញោមមានគិតអញ្ចឹងទេហើយបើមុនលោកបានហើយស្រាប់តែអ្នកក្រោយមកមុនយកទៅបាត់អន់ចិត្តទេហ្នឹងចឹងអត់មានខុសពីសេនាបតីទេព្រោះខ្លួនឯងខំនិមន្តភិក្ខុសង្ឃនឹងយាងព្រះដ៏មានពភាមកថ្វាយទានណាដល់អញ្ចឹងត្រូវការពារព្រោះភិក្ខុសង្ឃនិងព្រះដ៏មានពភាសម័យនោះអត់មានទទួលសង្ឃទានមកព្រឹកនឹង2 3ដងអីអត់ទេបើភិក្ខុសង្ឃឥឡូវហ្នឹងគឺប្រមាណដងក៏បានដែរឲ្យតតន់កាលចឹងយើងជួនកាលមានទឹកចិត្តដោយសេនាបតីចឹងបើមុនបានហើយស្រាប់តែមានអ្នកណាគេមកយកលោកលោកម្ចាស់អញទៅបាត់មិនអន់ចិត្តមិនចឹងទេហ្នឹងសេនាបតីហ្នឹងគាត់គិតអញ្ចឹងចឹងបានខំការពារណាស់ហ្នឹងហើយម្ដាយរបស់ព្រះនាងសុមនីទេវីហ្នឹងកាលហ្នឹងនៅក្មេងតូចម្ដាយហ្នឹងបានកូនស្រីនៅក្បែរខ្លួនស្រែកយំតែហ្មងខ្លួនឯងជាប្រពន្ធសទ្ធិដែរណាអីក៏និយាយទៅកាន់កូនស្រីរបស់ខ្លួនថាណែនាងបើសិនជាឪរបស់នាងនៅណាយើងប្រកាសជាបានថ្វាយទានដល់ភិក្ខុសង្ឃនិងព្រះដ៏មានពភាមុនគេហើយយំផងនិយាយផងកូនស្រីឆ្លាតប្រាប់ម្ដាយថាអ្នកម្ដាយកំភៃកូននឹងប្រើឧបាយធ្វើយ៉ាងណាឲ្យបានថ្វាយទានដល់ភិក្ខុសង្ឃនិងព្រះដ៏មានពភាមុនសេនាបតីនឹងទៀតនាងនឹងបានចាប់ផ្ដើមឲ្យគេចាត់ចែងចង្ហាន់កាលនោះហៅថានិរាបាយាសៈហ្នឹងគឺមធុបាយាសដែលមិនមានទឹកហ្នឹងធុបាយាសមិនមានទឹកហ្នឹងមិនមែនដូចថ្ងៃថ្វាយមធុបាយាសនំខ្មែរហ្នឹងទេណាប៉ុន្តែជារបស់បណិតនៅក្នុងសម័យនោះហ្នឹងហើយមានលេយទឹកដោះមានលេយសណ្ដែកមានលេយអីជារបស់បណិតធ្វើរួចរាល់ហើយឲ្យគេដាក់នៅលើភេជ្ជៈមាសដែលមានតម្លៃ7សែនកហបណៈមាសសុទ្ធចានមាសយើងឥឡូវដាក់ចាននិងដាក់ថាសមាសធំហ្នឹងបានដាក់នៅលើនឹងហើយឲ្យគេយកសាជីនឹងយកមកគ្របប៉ុន្តែសាជីឥណ្ឌាហ្នឹងក្នុងសម័យហ្នឹងមិនមែនអាសាជីដូចយើងមានចពួចអីពីលើទេវារៀងរៀបហើយបានឲ្យគេក្រងផ្កាម្លិះនាងនឹងស្រឡាញ់ផ្កាម្លិះហ្នឹងហើយផ្កាម្លិះហ្នឹងស្ដាច់ផ្កាណាញាតិញោមស្ដាច់ផ្កានៅក្នុងលោកនេះគឺផ្កាម្លិះហ្នឹងហើយប៉ុន្តែដល់ពេលផ្កាម្លិះឥឡូវហ្នឹងវាមានអាកោបវាមានអាអត់កោបប៉ុន្តែផ្កាម្លិះធម្មជាតិនឹងតែម្ដងហ្នឹងគឺជាស្ដាច់ផ្កានៅត្រង់ថាសម្រស់ក៏បានក្លិនហ្នឹងក៏ដាច់គេនឹងហើយទៅនៅក្នុងជាដកព្រះអង្គសម្ដែងថាផ្កាម្លិះហ្នឹងគឺជាស្ដាច់នៃផ្កាញាតិញោមមើលមើលពោសស្អាតសម្លិះហ្នឹងគឺសស្អាតហើយក្លិនហ្នឹងគឺមិនមែនក្លិនក្អូបដោយផ្កាដតីដតីទេផ្កាដតីខ្លះក្អូបឈួលខ្លះទៀតទៅក្អូបទៅធ្វើឲ្យឈឺក្បាលហ្នឹងខ្លះទៀតក៏មិនមានក្លិនហើយខ្លះទៀតហ្នឹងក៏មានក្លិនស្អុយតែដល់ពេលផ្កាម្លិះនេះគឺក្លិនហ្នឹងគឺឈ្ងុយហើយឈ្ងុយទៀតចឹងមែនមែនទៀតញោមហ្នឹងទៅម្លិះហ្នឹងនាងហ្នឹងស្រឡាញ់ណាបានឲ្យគេក្រងកម្រងផ្កាម្លិះមកភួងដាក់នៅលើភេជ្ជៈដែលតម្កល់ចង្ហាន់បិណ្ឌបាតពេលហ្នឹងនាងរៀបចំអីរួចស្រេចបាច់អស់ហើយទៅជាមួយនឹងបរិវាររបស់ខ្លួនជាស្ត្រីក្មេងៗដូចគ្នាទៅដល់កន្លែងដែលសេនាបតីបំរុងនឹងថ្វាយទានដល់ភិក្ខុសង្ឃ ទៅដល់សេនាអត់ឲ្យចូលទេអង្វរគេញាតិញោមលោកពូលោកអ៊ំសុំឲ្យខ្ញុំចូលទៅផងទៅបានសេនានឹងប្រាប់ថាទេសេនាបតីនឹងគាត់ហាមដាច់ខាតហើយមិនឲ្យអ្នកណាគេចូលទៅក្នុងរោងថ្វាយទៀននឹងទេជាពិសេសនឹងគឺគាត់ហាមផ្ដាច់មិនឲ្យអ្នកឯណាដែលថ្វាយទៀនដល់ភិក្ខុសង្ឃនិងព្រះដ៏មានពភាទេហើយលោកប្រាប់ថាធម្មតាអ្នកដែលមានបុណ្យនិយាយទៅធ្វើឲ្យគេទន់ចិត្តហើយវាត្រូវជាមួយនឹងសម្ដីរបស់នាងទន់ភ្លួនផងហើយនៅក្មេងចេះគោរពរៀបសារនឹងផងធ្វើឲ្យសេនានឹងទន់ចិត្តនាងនិយាយបន្តទៅទៀតលោកអ៊ំអីឲ្យខ្ញុំចូលទៅលោកអ៊ំមើលខ្ញុំមានចង្ហាន់ឯណាឥឡូវលោកអ៊ំមើលមើលនៅក្នុងដៃខ្ញុំមើលជាចង្ហាន់ឬក៏ជារបស់អ្វីបានសេនានឹងថាខ្ញុំឃើញផ្កាម្លិះខ្ញុំអត់មានឃើញចង្ហាន់ផងព្រោះចង្ហាន់គេគ្របបាត់ហើយនាងនឹងឲ្យឃើញតែផ្កាម្លិះទេហើយបាននាងនឹងសួរដោយប្រាជ្ញារបស់ខ្លួនថាអញ្ចឹងលោកសេនាបតីនឹងគាត់ហាមមិនឲ្យយកផ្កានឹងចូលដែរឬក៏ហាមតែចង្ហាន់បិណ្ឌបាតទេបានសេនានឹងក៏គាត់ប្រាប់ថាសេនាបតីនឹងគាត់ហាមតែចង្ហាន់ទេអូបើអញ្ចឹងខ្ញុំអាចចូលទៅបានណាអូនាងក្មួយស្រីនឹងចូលទៅចុះចូលទៅស្កាត់មុខព្រះដ៏មានពភានិងភិក្ខុសង្ឃដល់ទៅដល់នាងនឹងក៏មិនបានពោលថាបបិទ្ធព្រះអង្គដោយចម្រើនខ្ញុំព្រះអង្គសូមថ្វាយចង្ហាន់បិណ្ឌបាតទេនាងនឹងបានពោលដោយឧបាយនៃប្រាជ្ញារបស់ខ្លួនថាបបិទ្ធព្រះអង្គដោយចម្រើនខ្ញុំព្រះអង្គសូមថ្វាយសក្ការៈដល់ព្រះដ៏មានពភានិងភិក្ខុសង្ឃហើយក៏លើកថ្វាយព្រះអង្គទៅបានព្រះដ៏មានពភាឲ្យគេទទួលអំពីនាងដែលជាសទ្ធិធីតានឹងមកពេលដែលព្រះដ៏មានពភាព្រះអង្គទ្រង់ទទួលហើយសទ្ធិធីតានឹងក៏បានពោលប្រាថ្នាថាកើតជាតិណាណាសូមឲ្យខ្ញុំព្រះអង្គនឹងជាអ្នកមិនតក់ស្លុតហ្នឹងចូលទៅកន្លែងណាណាកុំឲ្យភ័យខ្លាចហើយឲ្យមានរូបស្អាតដូចជាផ្កាម្លិះប្រាថ្នាអញ្ចឹងណាហើយទី3ហ្នឹងសូមឲ្យខ្ញុំព្រះអង្គគ្រប់ជាតិទាំងអស់មានឈ្មោះថាសុមនីតែម្យ៉ាងសូម្បីតែឈ្មោះក៏ចង់បានដូចផ្កាម្លិះហ្នឹងហើយព្រះអង្គក៏បានថាសូមឲ្យនាងនឹងបានដល់នៅសេចក្តីសុខនាងក៏ទទួលថាសាធុសាធុព្រះអង្គហើយបតិសិនព្រះសម្មាសម្ពុទ្ធវិបស្សីហើយក៏ជៀសចេញទៅពេលដែលព្រះដ៏មានពភានិងភិក្ខុសង្ឃយាងទៅដល់កន្លែងដែលសេនាបតីនឹងថ្វាយទៀនទៅដល់សេនាបតីនឹងយកចង្ហាន់មកថ្វាយព្រះអង្គព្រះអង្គអត់ទទួលហើយបានសួរហេតុផលបបិទ្ធព្រះអង្គដោយចម្រើនហេតុអ្វីបានជាព្រះអង្គមិនទទួលចង្ហាន់អំពីខ្ញុំព្រះអង្គខ្ញុំព្រះអង្គធ្វើចង្ហាន់នឹងប្រកបដោយធម៌បានព្រះអង្គប្រាប់ថាមនាលសេនាបតីតថាគតបានទទួលចង្ហាន់អំពីស្ត្រីម្នាក់នឹងរួចហើយហើយចង្ហាន់របស់នាងនឹងក៏បានសេនាបតីនឹងឲ្យគេយកមកចាត់ចែងថ្វាយព្រះដ៏មានពភានិងភិក្ខុសង្ឃគ្រប់អង្គច្រើនណាស់មួយថាសមាសនឹងមិនដឹងជាប្រពន្ធណាដែលអាចប្រគេនព្រះដ៏មានពភាផងប្រគេនភិក្ខុសង្ឃផងហើយសេនាបតីនឹកស្ងើចអស់ចាក្នុងចិត្តតែហ្មងថាខំយាមប៉ុណ្ណឹងហើយនៅតែមានអ្នកដែលមានប្រាជ្ញាគង់យកចង្ហាន់មកថ្វាយដល់ព្រះអង្គនិងភិក្ខុសង្ឃនឹងបានមុនយើងទៅទៀតទៅសេនាបតីនឹងបានចាត់ចែងទេយវត្ថុរបស់គាត់ខាងក្រោយនឹងដើម្បីថ្វាយព្រះដ៏មានពភារួមជាមួយនឹងចង្ហាន់របស់សទ្ធិធីតានឹងចឹងសរុបមកសទ្ធិធីតានឹងគាត់បានធ្វើទានមុនសេនាបតីនឹងមែនឆ្លាតបុគ្គលអ្នកដែលឆ្លាតនឹងគឺចាត់ចែងអ្វីអ្វីនឹងបានដោយងាយហើយមិនមានបញ្ហានឹងទៅទៀតហើយនិយាយអំពីសទ្ធិធីតានឹងញាតិញោមប្រាថ្នា3ចំណុចនឹងយ៉ាងណា ពេលដែលស្លាប់អំពីមនុស្សនឹងទៅកើតនៅក្នុងស្ថានសួគ៌មានផ្កាម្លិះធ្លាក់ចុះមកត្រឹមក្បាលជង្គង់ចុះពីទេវតាមកកើតជាមនុស្សឲ្យតែពេលកើតពេលណាគឺមានផ្កាម្លិះនឹងធ្លាក់ចុះមកហើយនឹងនាងនឹងមានរូបរាងស្អាតបាតហើយទៅកន្លែងណាកន្លែងណាគឺក្លាហានអត់ចេះខ្លាចគេទេហ្នឹងអត់មានសេចក្តីតក់ស្លុតភ័យខ្លាចនឹងមនុស្សចំណុំចំណោមអីគឺអត់ទេមានភាពក្លាហាននេះភាពក្លាហានហ្នឹងគឺបានដោយសារពូជនៃទាននេះឯងអ្នកដែលកសាងពូជនៃទានហ្នឹងគឺធ្វើឲ្យខ្លួនឯងហ្នឹងក្លាហាននៅក្នុងចំណុំចំណោមអ្នកដែលសំពូជនៃទានហ្នឹងគឺធ្វើឲ្យខ្លួនឯងមានសម្បុរស្រស់ថ្លាគ្រប់ជាតិដូចនាងសុមនីទេវីហ្នឹងឯងដោយអំណាចនៃទានអានិសង្សនៃទានដែលបានឲ្យផលមកគឺធ្វើឲ្យនាងមិនមានសេចក្តីតក់ស្លុតធ្វើឲ្យនាងមានសម្បុរស្អាតដូចជាផ្កាម្លិះបានមកជាតិចុងក្រោយព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងនេះទៅនាងនឹងបានបដិសន្ធិក្នុងព្រះគោនៃព្រះអគ្គមហេសីព្រះបាទបសេនតិកោសលហ្នឹងហើយពេលដែលប្រសូតជាតិចុងក្រោយនេះទៀតសោតក៏ផ្កាម្លិះហ្នឹងធ្លាក់ចុះមកដូចភ្លៀងធ្លាក់អញ្ចឹងហ្នឹងបុណ្យណាញាតិញោមអ្នកដែលមានបុណ្យយើងគិតថាយ៉ាងនេះយ៉ាងនោះហ្នឹងគិតមិនចេញប៉ុន្តែអ្នកមានបុណ្យនេះមានបុណ្យមែនណាមិនមែនមានបុណ្យចេះតថាហើយយកទៅបោកគេទេព្រោះស្រុកខ្មែរយើងសម័យឥឡូវហ្នឹងជួនកាលមិនមែនអ្នកមានបុណ្យមកពីណាទេអ្នកមានបុណ្យឯណាមុខអាក្រក់សងប់យកមកធ្វើអ្នកមានបុណ្យហើយក៏ចេះតែបោកប្រាស់ប្រជាពលរដ្ឋយើងឲ្យគោរពឲ្យបូជាហ្នឹងចុងក្រោយទៅក៏ចេញធាតុពិតមកបោកសោះហើយញាតិញោមដែលធ្លាប់គេបោកហ្នឹងមានហ៊ានមាត់ណាខ្លាចខ្មាស់គេមិនចឹងញាតិញោមហ្នឹងចឹងអ្វីក៏ដោយយើងត្រូវត្រេះរិះពិចារណាហើយពិចារណាទៀតញាតិញោមកុំជឿអ្វីក្រៅអំពីពុទ្ធពធប្រសង្ឃមានសទ្ធាជឿជាក់ទៅលើបរតនត្រ័យតែមួយយ៉ាងធ្វើឲ្យញាតិញោមអត់ចេះចាញ់បោកគេទេបងតែដល់ពេលដែលយើងធ្លាក់ជំនឿទៅក្រៅបរតនត្រ័យហើយគឺធ្វើឲ្យយើងនឹងឯងអាចចាញ់បោកការបោកបញ្ឆោតរបស់អ្នកដទៃនឹងបាននិយាយអំពីព្រះនាងសុមនីទេវីនេះដែលកើតនៅក្នុងជាតិចុងក្រោយនឹងបានទៅកលព្រះដ៏មានពភាហើយបានសាកសួរព្រះដ៏មានពភាថាបបិទ្ធព្រះអង្គដ៏ចម្រើនទេវបុត្រដែលជាសាវករបស់ព្រះអង្គពីរនាក់មួយជាទាយកមួយមិនមែនជាទាយកតើមានសភាពខុសគ្នាយ៉ាងណាមួយជាទាយកមួយមិនមែនជាទាយកនឹងជាតិចុងក្រោយមកមួយអង្គបានកើតជាបុត្រអគ្គមហេសីហើយមួយទៀតបានកើតជាបុត្រនៃអ្នកបម្រើរបស់អគ្គមហេសីសុមនៈសោតនឹងប្រពចំពោះពីរអ្នកនឹងណាពីរអ្នកនឹងឯងដែលព្រះអង្គសម្ដែងនឹងមួយជាអ្នកឲ្យទានមួយមិនមែនជាអ្នកឲ្យទានតែជាអ្នកមានសិលល្អជាអ្នកបរិបូរណ៍ដោយសមាធិជាអ្នកមានបញ្ញាដ៏បរិសុទ្ធសិលសមាធិនិងបញ្ញានឹងមានដូចគ្នាតែអ្នកដែលឲ្យទាននឹងវិសេសជាងវិសេសនៅត្រង់ថាអ្នកឯណាដែលបានឲ្យទានហើយបរិច្ចាគទានហើយអ្នកនឹងកើតនៅក្នុងទីណាណាតែងតែរុងរឿងជាងអ្នកដែលមិនបានឲ្យទានទោះបីជាមានគុណធម៌ស្មើគ្នាក៏ដោយចឹងបានមានអ្នកខ្លះដែលប្រព្រឹត្តបដិបត្តិនៅធម៌ដូចគ្នាមានគុណធម៌ដូចគ្នាតែម្នាក់កើតមករុងរឿងម្នាក់ទៀតមិនរុងរឿងមិនរុងរឿងដោយសារតែមិនបានធ្វើទានរុងរឿងដោយសារតែសន្សំពូជនៃទានអញ្ចឹងបានម្នាក់កើតជាបុត្រព្រះរាជាម្នាក់ទៀតកើតជាបុត្រខ្ញុំបំរើរបស់ព្រះរាជានឹងស្ដាប់តន់នេះញាតិញោមបានព្រះអង្គប្រពនៅរឿងរ៉ាវពីរអ្នកនឹងហើយព្រះអង្គក៏ត្រាស់សម្ដែងព្រះធម៌ទេសនា យថាបិចន្ទោវិមលោគេឆាំងអាកាសៈធាតុយាសពេតារគុណេលោកេអាភេយៈអតិរោចតិដួងព្រះចន្ទ្រាដែលមិនមានមន្ទិលកាលចរទៅឯដអាកាសរមែងរុងរឿងជាងហ្វូងផ្កាយទាំងឡាយទាំងពួងដោយពន្លឺបងសំដែងអញ្ចឹងណាញាតិញោមមើលដួងព្រះចន្ទ្រាកាលណាតែមិនមានមន្ទិលគឺពពកបិទបាំងហើយដួងផ្កាយដួងតារារាប់រយរាប់ពាន់ក៏ដោយក៏មិនមានពន្លឺស្មើនឹងដួងព្រះចន្ទតែមួយដួងចឹងមែនមែនញាតិញោមហ្នឹងព្រះចន្ទហ្នឹងតែមួយដួងឯងអាចយកឈ្នះពន្លឺផ្កាយផងហើយបំភ្លឺទ្វីបលោកនេះដោយពន្លឺដ៏ស្រទន់អ្នកណាមិនចូលចិត្តពន្លឺព្រះចន្ទមានចោលទេដែលមិនចូលចិត្តហ្នឹងចោលគាត់លួចពេលយប់តែភ្លឺខ្លាំងពេកគាត់ពិបាកលួចគេឃើញប៉ុន្តែដល់ពេលមនុស្សយើងទោះបីចោលក៏ដោយមិនចូលចិត្តពេលលួចប៉ុន្តែពេលមានស្នេហាក៏នៅតែត្រូវការដួងព្រះចន្ទ្រាមែនមែនញាតិញោមអញ្ចឹងបានព្រះអង្គប្រៀបធៀបនេះថាដួងព្រះចន្ទ្រានឹងណាតែមួយដួងទេតែរុងរឿងជាងហ្វូងផ្កាយទាំងឡាយទាំងពួងយ៉ាងណាមិញតថេវៈសីលសម្បណ្ណោសទ្ធោពុរិសៈបព្វលោសពេមច្ឆរិណោលោកេចាកេនៈអតិរោចតិយ៉ាងណាមិញបុរសបុគ្គលអ្នកមានសទ្ធានិងបរិបូរដោយសិលរមែងរុងរឿងជាងបុគ្គលអ្នកកំណាញ់ទាំងឡាយទាំងពួងដោយការបរិច្ចាគទានចឹងនៅក្នុងព្រះគាថាទី2នេះព្រះអង្គសម្ដែងថាបុរសបុគ្គលសទ្ធោជាអ្នកមានសទ្ធាចឹងមានសទ្ធាទៅអាចឲ្យទានបាននឹងសទ្ធាដែលអាចឲ្យទានបាននេះណាគឺកម្មសទ្ធានិងវិបាកសទ្ធាតលអ្នកយល់ឃើញថាការដែលឲ្យទាននឹងប្រកាសជាមានផលគឺការឲ្យទាននឹងមិនមែនជាកម្មអត់ប្រយោជន៍ទេតែតលអ្នកដែលចេះយល់ឃើញអញ្ចឹងទៅធ្វើបុណ្យធ្វើទានបើអ្នកដែលយល់ឃើញថាឲ្យទៅគ្មានប្រយោជន៍អីទេឲ្យទៅអស់ឲ្យទៅអស់អ្នកដែលយល់ឃើញអញ្ចឹងឲ្យទានកើតដែរអត់អីចឹងបានព្រះអង្គសម្ដែងថាសទ្ធោបរោះបុគ្គលហ្នឹងតលតែជាអ្នកដែលមានសទ្ធាហើយអ្នកសទ្ធាហ្នឹងអ្នកក្រៅសាសនាក៏អាចមានសទ្ធានឹងហើយឲ្យទានទៅបានតែមិនមែនគ្រប់ការឲ្យសុទ្ធតែប្រព្រឹត្តទៅជាទានទេតលតែការឲ្យនឹងចេញពីកុសលចេតនាទៅហៅថាទានបានពីព្រោះលក្ខណៈរបស់ទានគឺផ្ដើមចេញអំពីកុសលចេតនាបើអ្នកណាដែលមិនបានឲ្យទានដោយកុសលចេតនានឹងមិនឈ្មោះថាការឲ្យទានទេឲ្យដែរប៉ុន្តែការឲ្យនឹងមិនឈ្មោះថាទានស្ដាប់តតនេះញាតិញោមដូចជាបុរសស្ត្រីស្រឡាញ់គ្នាហើយឲ្យរបស់របរដល់គ្នាជូនបាច់កាយអីហ្នឹងអាហ្នឹងទានដែរញាតិញោមទានដែរសង្សារឲ្យបាច់កាគ្នាហ្នឹងទានដែរអត់ទេព្រោះអីព្រោះចិត្តខាងក្នុងនេះដោយតណ្ហាឬក៏ដោយកុសលចេតនាដោយតណ្ហាអញ្ចឹងបើឲ្យដោយតណ្ហាឈ្មោះថាទានដែរអត់ទេស្ដាប់តននេះអញ្ចឹងហ្នឹងឲ្យដោយការយកលៀបតាកលៀបព្រោះឃើញគេល្អអញ្ចឹងចេះចង់បានរបស់គេក៏ដាក់នុយឲ្យរបស់ខ្លួនឯងទៅជាដើមទុនដោយបំណងអាក្រក់បែបហ្នឹងឈ្មោះថាទានដែរអត់ទេព្រោះអីព្រោះចេតនាខាងក្រុងខាងក្នុងនឹងជាកុសលឬក៏ចេតនាអាក្រក់ហ្នឹងចេតនាអាក្រក់ហើយការឲ្យនឹងមិនឈ្មោះថាទានទេតតនេះអញ្ចឹងតលចេតនាជាកុសលទៅការឲ្យនឹងឈ្មោះថាទានអញ្ចឹងបាននៅក្នុងបកាថាហ្នឹងព្រះអង្គថាសទ្ធោពុរិសៈបកលោគឺបុរសបុគ្គលអ្នកដែលមានសទ្ធាអ្នកដែលមានសទ្ធាហើយសីលសម្បណ្ណោគឺជាអ្នកបរិបូរដោយសិលញាតិញោមមានទានមានសិលល្អណាស់សិលនេះបច្ចុប្បន្នគឺធ្វើឲ្យខ្លួនយើង ស្អាតកាយស្អាតវាចាទោះបីជាចិត្តរបស់យើងនៅមានកិលេសដ៏កុលក្រៀតក៏ដោយតែសិលហ្នឹងគឺធ្វើឲ្យកាយនិងវាចារបស់យើងនឹងស្អាតស្អាតយ៉ាងម៉េចពីព្រោះអ្នកដែលមានសិលគឺមានកាយសមាចារល្អមានវិជ័យសមាចារល្អហើយកាយសមាចារវិជ័យសមាចារល្អនឹងឯងដែលធ្វើឲ្យខ្លួនយើងមានសេចក្តីសុខក្នុងពេលបច្ចុប្បន្នសេចក្តីសុខនៅត្រង់ថាមិនមានវិបដិសាសារីតនបានទេញាតិញោមអ្នកដែលអ្នករក្សាសិលអ្នកដែលសមាទានសិលហ្នឹងគឺធ្វើឲ្យខ្លួនឯងមិនមានវិបដិសារីចឹងបានព្រះអង្គសម្ដែងថាសីលសម្បណ្ណោហើយបុគ្គលណាដែលមានសទ្ធានិងមានសិលបែបហ្នឹងរមែងរុងរឿងជាងបុគ្គលអ្នកដែលកំណាញ់ដូចជាបុរសដែលជាសាវកនៃព្រះដ៏មានពភាពីរនាក់នឹងអញ្ចឹងគឺអ្នកដែលមានទាននឹងអ្នកដែលមានសទ្ធាឲ្យទាននឹងរមែងរុងរឿងជាងបុគ្គលអ្នកដែលមិនបានឲ្យទានសូមអនុមោទនាហ្នឹងហើយញាតិញោមស្ដាប់បានទេណារឿងរ៉ាវទាំងអស់គ្នាហ្នឹងហើយលើកទឹកចិត្តដល់ញោមឧបាសិកាម្ចាស់ទានហើយឲ្យចងចាំសង្ឃទានរបស់ខ្លួនឯងហ្នឹងគឺថាជាទីពឹងទីពំនាក់ទីអាស្រ័យហ្នឹងទោះបីយ៉ាងណាយ៉ាងណាធម្មតាមនុស្សយើងបានអាងគឺមានលំនឹងចិត្តហ្នឹងធម្មតាអ្វីក៏ដោយថាឈឺមានកូនមានចៅនៅមើលមានលំនឹងចិត្តល្អមិនអញ្ចឹងទេញាតិញោមតែដល់ពេលដំណើរទៅកាន់លោកខាងមុខគឺយើងមានលំនឹងចិត្តដោយសារមានទីពឹងហ្នឹងឯងទីពឹងគឺទាននិងសិលហ្នឹងដូចជាយើងធ្វើដំណើរឆ្លងកាត់មហាសាគរបើយើងឆ្លងកាត់មហាសមុទ្រធំប៉ុន្តែជិះទូកតូចយើងសុខយើងសនុកក្នុងចិត្តដែរជិះទូកតូចមួយឆ្លងកាត់មហាសមុទ្រសនុកចិត្តដែរអត់ទេតែបើយើងជិះកប៉ាល់ធំកប៉ាល់ធំហើយមមទៅទៀតជិះឆ្លងកាត់មហាសមុទ្រក៏ដោយក៏នៅតែមានលំនឹងចិត្តយ៉ាងណាមិញធ្វើដំណើរឆ្លងកាត់មហាសមុទ្រគឺធ្វើដំណើរឆ្លងកាត់សង្សារវដ្តនេះឯងអញ្ចឹងបើយើងធ្វើដំណើរឆ្លងកាត់សង្សារវដ្តយើងមានទីពឹងយើងមានលំនឹងចិត្តមានពូជនៃទានទៅជាតិណាណាអត់មានភ័យខ្លាចអត់ស៊ីអត់ឃ្លានទេព្រោះមានពូជទានតែបើខ្វះពូជនៃទាននេះគួរតែភ័យខ្លាចក្នុងដំណើរសង្សារវដ្តរបស់យើងនឹងក្រីក្រលហេមលហាមរកអីបរិភោគមិនបានទេណាព្រោះតែខ្វះពូជរបស់ទានអញ្ចឹងដាំពូជពីឥឡូវទៅឲ្យហើយអូធម្មតាអ្វីរងចាំពេលវេលាដើម្បីឲ្យផលយើងដាំដូងខ្លះ3ឆ្នាំ5ឆ្នាំដូងអាប្រភេទខ្ពស់ក្នុង7 8ឆ្នាំ10ឆ្នាំបានវាហុចផលឲ្យយើងយ៉ាងណាមិញយើងសំពូជទាននឹងពីឥឡូវទៅទាននឹងមានឱកាសឲ្យផលដល់យើងក្នុងជាតិសង្សារវដ្តរបស់យើងរៀងខ្លួនធ្វើឲ្យយើងរស់នៅមានក្តីសុខទោះបីយើងមិនប្រាថ្នាទៅកើតទេវតាមិនប្រាថ្នាឲ្យកើតអ្នកមានមហាសេដ្ឋីក៏ដោយតែបុណ្យនឹងមិនដែលភ្លេចក្នុងការឲ្យផលទេតោះនេះអញ្ចឹងគោលដៅរបស់យើងគឺព្រះនិព្វានតែម្យ៉ាងមែនពិតតែក្នុងដំណើរសង្សារវដ្តនេះបើអត់ស៊ីអត់ឃ្លានយើងនឹកឃើញបុណ្យដែរញាតិញោមមិនបាច់ទៅជាតិខាងមុខទេជាតិឥឡូវហ្នឹងរោអីមិនបានរោអីមិនបានផ្គត់ផ្គង់តមត់ខ្លួនឯងមិនទាំងបានផងមាននឹកឃើញបុណ្យទានកើតដែរអត់ទេអញ្ចឹងបានក្នុងដំណើរសង្សារវដ្តនេះយើងត្រូវតែមានទីពឹងឲ្យខ្លួនឯងយល់បានទេអញ្ចឹងកូនជាតិនេះទីពឹងកូនជាតិនេះតែទៅជាតិមុខកូនមិនមែនងាប់ទៅតាមយើងទេអត់មានកូនណាដែលឃើញយើងស្លាប់ទៅហើយខូចចិត្តណាម៉ែអើយមិនក៏ម៉ែទៅចោលខ្ញុំស្លាប់ខ្លួនទៅតាមម៉ែដែរហើយមានទេអត់ទេបើសង្សារគេអាចខូចចិត្តរឿងសង្សារលោតទឹកស្លាប់ខ្លួនបាត់អានឹងអាចប៉ុន្តែម៉ែឪអាចទេអត់ទេអញ្ចឹងគឺទីពឹងខ្លួនឯង ការសម្ដែងពធទេសនារបស់ខ្ញុំគណៈអាត្មាភាពក៏សន្មតថាចប់ត្រឹមតែប៉ុណ្ណេះឯងអេវ៉ាំង ព្រះសទ្ធំឯណាជាធัว